ចំប៉ាអូនចាអូនសុំលែងស្រួយត្រឹងដោយសារមួយទៀតដែលមានចំណងជើងថាក្រវ៉ាន់សិលរៀបបាទសូមអញ្ជើញWe'll be right back.
ាទៅអិនបងស្វិនអ្នកស្រីសួស្តីម្ដាមបែកគ្នា3ឆ្នាំតើចាប់ផ្ដើមចាំបងទីអោផ្លាច់អីម្លឹងលែងចេះពាក្យខ្មោចរីកព័ន្ធទីនេះម៉ែពិចេះតាកាំងហើយវាមិនខ្មៃគុំចេះតែថាជាប់ពាក្យសៀងសាទីកាំងពីគាត់មិនគឺបែហាងឡាតាលីនីលីបជីឡាម៉ាលីតំទូតាំងអេលីនបាំងប្រាំងទាំងអស់ចេះច្រានលំលំមកជានឹងបានធ្វើធំអង្គផងក្រមំនោះគ្នារត់តាមទីកងច្រានណាអង្គគាត់នេះគ្រាន់តែអបប្រាប់ខ្លះឯងឲ្យច្បាស់នៅពីចាណាសេរីលេស៊ីវិលីមីនីស៊ីលីនលីប្រូគីយិតិតានទ្រូផ្លែណូរ៉ាទីលេកប៊ូម៉ាន់ជមុលលេប៊ូម៉ានីយេម៉ង់ទីថាស៊ីអេសាមឌីថាស៊ីម៉ដាមយោនាដែលបានមកកាន់ស្ថានីយ៍ទូរទស្សន៍ពណ៌អប្សរាលេខ11នេះជាលើកដំបូងហើយបាទហើយជាបឋមនេះគឺមានបទចម្រៀងមួយដែលត្រូវជើងឆ្លងឆ្លងជាមួយនឹងអ្នកនាងពេជ្រច័ន្ទបរមីគឺមានចំណងជើងថាតាំងយូរស្នេហាបាទសូមជើងកំសាន្តដូចតទៅI'm not afraid to die.
ប្រទៀនបាននាំជួបណៃរាល់ពេលយប់ថ្ងៃស្រមៃភក្តាសំរនៃខ្ញុំប្រកំប្រាថ្នាបងសូមស្នេហាប្រកាកណ្ដាលសួគីជួយជាសះស្បើយពីរៀមស្មងនឹងស្រីអត់បៃកែប្រែដូចជាបំណងតែលន់បងតែយើងរួមរួមស្នាអត់អ្វីឲ្យស្រីសងកាសូមគុំអរាប្រាប់ថាដួងចិត្តបរិសុទ្ធឥតចោលរូបអត់មិនល្អគ្រួសារអត់ត្រជាងប្រំអត់អ្វីថាណាទីគុំសត្វនៃបងមិនបងគ្រប់ជីមកមិនប្រាថ្នាស្នាមីប្រាំងនេះហើយចិត្តាស្នាត្រង់ទៀតយ៉ាងព្រាំងពីលាំងប្រងព្រៃសងកាសូមគុំអរាប្រាប់ថាទួងចិត្តបរិសុទ្ធិតចូលលោកអានមិនល្អគ្រួសារអត់ត្រជាងប្រំមិនអ្វីថាណាទីគុំសត្វនៃបងមិនបងគ្រប់ជីមកមិនប្រាថ្នាស្នេហាមានប្រាំងនេះគឺចិត្តាស្នេហាត្រង់ទៀតយ៉ាងទាំងពីរនាក់ប្រងរួមរួមលោកអន្ទ្រីទេមានប្រសិទ្ធភាពខ្ពស់រសជាតិពិសេសជួយបំពេញធម៌ពលខ្លាំងក្លាជូនអស់លោកសំងថាសំពងផ្កាចាចាI'm not afraid to die.
เดียวบอกเดียวต้องเกี่ยวคู่กันถ้าบอกเพราะคนจะดูเสร็จเพียงคงจะรอเพียงแต่เดียวเทท้ายบามันพร้อมในขมิ้นท้ายหาวเจเพราะไอ้พระเพลจะมาตำนำตายสิตำนำใครขอปีปรังเกดโดยมันสำรัดมาประดันจัดบอมปีสนาติดหลอกมาเกเป็นสรงตะบอបន្តខ្ញុំក៏ជាតាព្រានផងអត់ដឹងជាខ្សែមេឃសំកចិត្តមុំព្រឹកប្រច្រឡំថាជារឿងស្នាក៏តែហ៊ានខ្លាញ់យ៉ាងក្រែងរអដល់ចិត្តនាំការវិបានដេញលោកមកអានអូនស្រីស្មួនជាគូបបេរៀបមិនរុងទេនៅក្នុងជាតិនេះប្រសិទ្ធិមកបងមើលហើយលោកមកបានតាអនសាទេ
ចានំពេលនេះដែរនាងខ្ញុំសូមយកបាត់ចម្រៀងមួយបាត់កាលឆ្នាំនេះថារស់មិនឆ្អែតទេចាសូមអរគុណថារស់មិនឆ្អែតទេថារស់មិនឆ្អែតទេថាចង់តែរំទល់ព្រះមិនរកពីខ្ញុំឈឺបាច់ជឿមានជីថារស់មិនឆ្អែតទេថារស់មិនឆ្អែតទេពេលណាខ្ញុំបានរងសបាយមែនដល់ខែសបាយអស់ចាមិនដាចង់តែរងថារំមិនចេះទេថារំមិនចេះទេថាឡាឡាអាគូគូរីមិនបោឆាឆាឆាអ្នកនាងកំឡុងសម្រាល់
Thank you.
ำไมทักสนายสำชลายสำชลายสำชลายจำไมทักสนายบาทเป็นลิซมจุกในมรองเตอร์บาทกรอมจมองจุงท่ามันกุ๊กเล็ดอุ่นกุมแหละบาทจุดเลี้ยงแต่คุณต้องทำหน้าที่ส่งไม่เดือดร้อนเลยที่สมมติ
សូត្រទស្សនកិច្ចជនជាទីមិត្តរីកម្មវិធីនេះគឺជាកម្មវិធីរាត្រីសមរសឬ Wine Night Show ប៉ុន្តែអីលោកហេងសវណ្ណរាមកធ្វើអីហ្នឹងអូលោកសង្ងត់ដឹងគេជ្រើសរើសខ្ញុំមកធ្វើពិធីកោក្នុងរាត្រីនេះមែនទេមែនមែនទេអញ្ចឹងខ្ញុំអត់ការធ្វើអញ្ចឹងខ្ញុំទៅណាធ្វើពិធីកោកែងបាទតាមពិតទៅខ្ញុំមកជ្រើសរើសកិត្តិយសដែលរៀបរៀងដោយបារីសេក៏គេមកជ្រើសរើសខ្ញុំមកឲ្យជ្រើសរើសកិត្តិយសក្នុងកម្មវិធី Wine Night Show នេះជាតារាចម្រៀងនៅក្នុងព្រះត្រៃនេះនិយាយពីរឿងបរិយសេចឹងលោកហេងសវណ្ណរាដែលឃើញផ្លាកនៅខាងក្រោយនោះទេមានផ្លាកទាំងណាទេបាទផ្លាកឃោសនាពាណិជ្ជកម្មបរិយសេចបាទអេដូចជាផ្លាកពីមុនដូចបរិយសេចមានផ្លាកផ្ទាំងពណ៌ក្រហមម្លើនេះក៏ចេញផ្លាកផ្ទាំងពណ៌ក្រហមម្លើនេះគឺផ្ទាំងពណ៌មាសបាទនេះគឺដូរមកទូទស្សនីជនជាទីមេត្រីគឺបរិយសេចឥឡូវនេះបដូរពីផ្លាកពណ៌ក្រហមបាទមកបរិយកញ្ចប់សេចផ្លាកពណ៌មាសបាទដែលជាបរិយថ្មីហើយរសជាតិអន្តរជាតិទៅទៀតបាទហើយបារីនេះគឺគ្រោះសារតែមួយរបស់បារីសេកបាទរបស់ដែលនាំមកគេរបស់វិជាចកកម្ពុជាយើងហើយបារីនេះទៀតបាទខ្ញុំបាទចង់ជម្រាបលោកហេងសវណ្ណរាក៏ដូចជាទូទស្សនិកជនដែរគឺជ្រើសរើសពីសញ្ញាឆ្នាំបាទដែលល្អឥតខ្ចោះរបស់ពិភពលោកហើយថែមទាំងមានរសជាតិបាទឈ្ងុយឆ្ងាញ់អន្តជាអន្តរជាតិហើយនាំមកគេទៅទៀតរបស់ព្រះជាណាចក្រកម្ពុជាយើងបាទទូទស្សនិកជនមិនជឿទេសូមមេត្តាសាកល្បងមើលថាបារីសេកបាទមានអជារសឆ្ងាញ់ប៉ុណាបាទហើយមានគុណភាពល្អប៉ុណាបាទលោកហេងសវណ្ណរាដូចជាចេះភាសាបារីដែរអត់ទេទេអត់ចេះទេបាទប៉ះសិនបើចេះសាកល្បងមើលថាបារីសេកបាទកញ្ចប់ពណ៌មាសនេះមានរសជាតិឆ្ងាញ់ណាស់ហើយជាបារីថ្មីទៀតណាលោកហេងសវណ្ណរាបាទទូទស្សនិកជនជាទីមេត្រីបាទលោកហេងសវណ្ណរាបាយនេះខ្ញុំបាទក៏និយាយលេងសើចជាមួយលោកហេងសវណ្ណរាទេលោកហេងសវណ្ណរាគឺជាតារាចម្រៀងកិត្តិយសបាទសម្រាប់កម្មវិធីរាត្រីសមរសឬ Wine Night Show បាទរបស់យើងនៅក្នុងរាត្រីថ្ងៃសៅរ៍នេះតែម្ដងបាទហើយបន្តិចទៀតនេះលោកនឹងមកជឿនជូនទូទស្សនិកជនបាទចំនួន2បាត់ដំបូងបន្តមកបាទបន្តពីចម្រៀងនេះទូទស្សនិកជននឹងបានជួបជាមួយលោកខ្ញុំបាទនឹងសម្ភាសអំពីប្រវត្តិរបស់លោកបាទដែលបានខ្លាយមកជាអ្នកចម្រៀងដូច្នេះនៅពេលនេះសូមអញ្ជើញទស្សនាបាត់ចម្រៀងចំនួន2បាត់របស់លោកហេងសវណ្ណរាតែម្ដងបាទសូមអញ្ជើញទស្សនាThank you.
អពិញមួយយំយសំអើយទេពអំសរលោទាំងអស់ប្រមវអើយសានអើយដោយពេលវោចូលពីឋានសុគីលួនខ្ញុំមិនឃើញនឹងស្រីទេនាំគ្នាមកសុំស្នាចាំបំពេតែខ្ញុំមួយព្រួយសែនព្រួយក៏គេគេលុតខ្ញុំយកសអពលមួយយំយកសអបទឹកទីស្មាលួងបង្ខំមិនទំនេស្នានេះក៏គេអកញុំនឹងផ្លាំងស្មារតីលួនខ្ញុំមិនហើយនឹងស្រីទេនាំគ្នាមកសុំស្នាចាំបំពេតែខ្ញុំមួយព្រួយសានព្រួយក៏គេRoma, Roma, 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 Ro
านเพียงกายฉลาดฉลองโอนน้ำมองปลายจินตาโมสนาตะโอนมวยขึ้นเกงจะขนมจันทาสนอนมันอาหนักมันโยกจิตเรียนมาสรีมองสมประจาทางยังไกลสมจรหายโยกจิตเรียนจมองបាទទូទស្សនិកជនជាទីមេត្រីបាទទូទស្សនិកជនបានទស្សនានិងស្ដាប់បទចម្រៀងពីរោះពីរោះរួចមកហើយរបស់លោកហេងសុវណ្ណដារាប៉ុន្តែទូទស្សនិកជនប្រហែលជាមិនទាន់ជ្រាបថាលោកហេងសុវណ្ណដារាបានក្លាយមកជាតារាចម្រៀងដោយរបៀបណាទេបាទដូច្នេះនៅពេលនេះខ្ញុំបាទនឹងជជែកបាទនឹងសម្ភាសជាមួយលោកថាតើលោកបានក្លាយមកជាតារាចម្រៀងដោយវិធីណាបាទនៅពេលនេះចង់ជម្រាបសួរបាទអំពីរឿងរ៉ាវខ្លះៗបាទដែលតាក់ទងទៅនឹងលោកហេងសុវណ្ណរាជាពិសេសគឺអាជីពជាអ្នកចម្រៀងបាទការពិតទៅមនុស្សយើងតែងតែមាននិស័យចូលចិត្តអ្វីមួយទើបធ្វើរបស់នោះបានល្អបាទហើយរៀនពូកែមានសំនៀងក៏ពីរោះថែមទាំងរូបក៏ស្អាតសង្ហាទៅទៀតបាទបាទកាលពីវគ្គមុននេះឯងចង់ធ្វើពិធីកោជំនួសខ្ញុំផងតាមពិតនិយាយលេងទេបាទខ្ញុំក៏និយាយលេងដែរណាបាទឥឡូវនេះសូតាមតាំងអាយុប្រហែលហើយបាទអាយុ25ឆ្នាំថ្មីអាយុ25ពេញកម្លោះពេញកម្លាំងតែម្ដងអញ្ចឹងបានសង្ហាណាខ្ញុំពេញកម្លាំងមានហាត់កីឡានេះសប្ដាហ៍ថ្ងៃនេះបាទអត់ដែរតែគាត់ថាម្លឹងដំឡើងគឺអាវងតិចតួចអាវងតិចតួចឥឡូវចូលដល់ការជ្រៀងបាទនិស័យការពិតទៅចាប់មាននិស័យចូលចិត្តចម្រៀងតាំងពីពេលណាមកដែរនិស័យចម្រៀងនោះខ្ញុំបានមានចំណងចំណូលចិត្តតាំងពីកុមារភាពមកម្ល៉េះបាទតាំងពីនៅកុមារភាពមកម្ល៉េះណាគឺចូលចិត្តតាំងពីក្មេងៗមកចិត្តចិត្តតែមិនទាន់ថាចង់ខ្លាយទេបាទចង់ខ្លាយទេបាទហើយតែចាប់ខ្លាយមកជាតារាចម្រៀងមួយឌួងបាទព្រោះតារាមានឌួងណាចាប់ពីពេលណាមកបាទតែចាប់ពេលណាតែពេលដែលខ្ញុំបានចាប់ពីសាលាមជ្ឈមសាកម្ពីវិទ្យាល័យស៊ីសវត្តបាទកម្រិតខ្ញុំ92ហ្នឹងបាទខ្ញុំប្រឡង92កាលនោះខ្ញុំប្រឡងចូលសាលា8បាទចូលសាលា8បាទពុទ្ធបុកដាក់ខ្ញុំជាគ្រូ8អូបាទខ្ញុំក៏ប្រឡងចូលតែដោយសារមាននិស្ស័យយើងធ្វើមិនឲ្យនេះយើងក៏មិនបានប្រឡងជាប់ហើយក៏បានលះមិនបានជាប់ខាងពេកហើយក៏បានប្រឡងចូលសាលាវិចិត្រសិល្បៈតែពិតចិត្តខ្លួនឯងស្រឡាញ់ចម្រៀងផងស្រឡាញ់ខាងពេតហ្នឹងបាទបាទដល់ណាហើយសប្ដាហ៍នេះចេះពេតខ្លះទេចេះខ្លះខ្លះចេះចាក់ខាងដែរចេះទីពលហើយចាំគ្នាណាបើទៅទីចូលដែរបាទក៏បានជាប់ពេតទៅប្រឡងចូលខាងសាលាសិល្បៈសិល្បៈហ្នឹងគឺរៀនដំបូងចូលចិត្តសិល្បៈខាងស្អីដែរបាទបាទដំបូងក៏នៅប្រឡងចូលសិល្បៈជាចម្រៀងជាពួកចម្រៀងជាខែដែរខូរ៉ាខូរ៉ាខូរ៉ាជាជពួកដែរមានគ្រូយើងមួយចំនួននៅស្រុកខ្មែរហ្នឹងតែអញ្ចឹងសប្ដាហ៍ថ្ងៃនេះប្រហែលជាប្រកែកច្រៀងខាងខូរ៉ាហ្នឹងណាមកទៅចម្រៀងជពួកណាបាទបាទហើយក៏រៀនខាងយកចម្រៀងខាងហ្នឹងរហូតមកបាទចម្រៀងខាងនេះបាទឆ្នាំណាដែរបាទគឺចាប់ឆ្នាំ2ឆ្នាំ1994មក94បាទចូលសាលាវិចិត្រសិល្បៈណាបាទឡើងវិចិត្រសិល្បៈចម្រៀងជពួកហើយពេលចេញច្រៀងអាជីពពីពេលណាមកបាទអាជីពគឺចាប់ដើមឆ្នាំ1997 97បាទបាទ97នេះយើងចេញច្រៀងអាជីពបាទណាជួយឲ្យច្រៀងកាន់អស់បាទមុនដំបូងខ្ញុំបានទៅតាក់ទងនៅក្រុមហ៊ុន Royal Sun អូរីយ៉ាសាគេបាទណាគេក៏ជួយយើងជួយយើងឲ្យយើងសាក់មើលដាសារំលែងជាងគេថាគឺក៏បាក់ដែរគេនឹងថតជាខ្សែដំបូងបាទបាទសាក់ហើយក៏បន្តបានមានក្រុមហ៊ុនខ្លះខ្លះទៀតបានជើខ្ញុំបានឲ្យច្រៀងបាទហើយនៅពេលនេះខ្ញុំបាច់សួរថាណាប្រហាត់ទេព្រោះចូលសាលាវិចិត្រសិល្បៈហើយបាទកន្លែងនេះគឺជានៅកន្លែងម្ដងម្ដាលខាងវិស័យសិល្បៈតែម្ដងតែយើងក៏នៅក្រកសតដែរបាទបើគិតទៅច្រៀងបានប្រហែល CD ដែររហូតដល់ពេលនេះបានប្រហែលជា3ទៅ4 CD 3ទៅ4 CD ច្រៀងមាន CD ច្រៀងម្នាក់ឯងបាត់ទាំងអស់ទេបាទនៅក្នុង CD អត់មានទេ
មានតែរួមគ្នាបាទបើអញ្ចឹងដល់ពេលនេះមាន CD ខ្លះបាទទូចស្រីជនជាទីមេត្រីគឺ CD នេះមានរូបតាំងពីតារាចម្រៀងស្រីផងដែរបាទទូចស្រីជនជើញនេះរូបថតក្ហមនេះបាទជាលោកហេងសវណ្ណរាលោកសុកម៉ាចបាទហើយនៅខាងនេះក៏មានរូបលោកហេងសវណ្ណរាផងដែរបាទនៅ CD ប៉ុន្តែថតលាយឡំជាមួយគ្នាជាមួយអ្នកដទៃផងដែរ3ទៅ4 CD ក៏គួរសមទៅតតងទេណាបាទហើយឥឡូវនេះអំពីអនាគតចង់ធ្វើអាជីពលើមុខរបរចម្រៀងខ្លាំងជាអ្នកចម្រៀងរហូតឬមួយក៏ពេលមានលុយមានកាក់បន្តិចយើងចង់ប្រកបអាជីពអីផ្សេងបាទបាទមានម្ដងថាបើសិនអនាគតនេះខ្ញុំអាចមានការគ្រប់គ្រងខ្លះឬក៏សល់ខ្លះបន្តិចបន្តួចបាទខ្ញុំអាចចង់ធ្វើអាជីវកម្មលើសិល្បៈខ្លះនិងធ្វើចំនួនអីខ្លះវិញឡើងវិញបាទធ្វើចំនួនអីខ្លះបាទចិត្តស្រឡាញ់ចំនួននេះដែរមើលទៅឥឡូវនេះមិនតន់ដល់ហើយមិនឃើញទេបាទមិនតន់មានលុយគ្រប់គ្រាន់បាទសម្រាប់អនាគតបាទទូទាំងសេចក្ដីទីមេត្រីបាទនេះគឺជាគំនិតបាទផ្ទាល់របស់លោកហេងសវណ្ណរាតែម្ដងតាក់ទងទៅនឹងអាជីពបាទនឹងការងាររបស់លោកជាពិសេសគឺសិល្បៈចម្រៀងតែម្ដងដូច្នេះនៅពេលនេះសូមជើញទស្សនាចម្រៀងពីរោះព្រោះពីលោកហេងសវណ្ណរាជាបន្តទៅទៀតសូមជើញទស្សនាបាទThank you.
หาดอรีมรามนานุนนอพอหาสุรีพอมาต้องเลิบเบิบาทอมปีประวัติบาประวัติเตะตรงเตือนหนึ่งอาชีพบาหนึ่งการเงียบบาลูกเฮงสวรรค์ราตุเตสนิจนกบาลจีบคลาคลารุ่ยมหายตั้งแต่ปีบากรมนตรบอโลกเตลืออาชีพบอโลกนั่งทัวร์เอโนเปียนากดนาเปนี้ตุเตสนิจนประหารจีจังจีบท่าครูซาบอโลกอย่างนาได้สับไงนี่บานาเปนี้จังสู่ท่าเมียนบองปนประมาณเนี่ยสับไงนี่บ้างสับไงนี่บองปนบังการบังยังไม่จำนวนใบเนี่ยมาใบเนี่ยประมาณใส่มาได้บ้างปีใส่หน่วยบ่านี่ยมสูนี่เลยซาทอมบดาเนี่ยต้องใบเนี่ยกีตาร์จะจังดังบ่าดอกก็บ่าปรปีใส่หน่วยใส่หน่วยบ่าหายจะโกนทีประมาณบอกปามาบ่าขยมมาจะโกนทีมวยโกนทีมวยแต่ดอกบังจังบองเกย์บ่าบ่าเนื้อเมียนปนเพราะนั่งปนใส่บ่าปนปรองเนี่ยน้องปนใส่เนี่ยตีนะหายปนเมียนใส่ข้างสลับปะเทสอบไงนี่บ้าอัดตอนเมียนเดะอัดเมียนเดะมาอัดเมียนเตะปวดปนใส่กระดาษกาหายในสอบปนเปิลบ้าปนเปิลเมียนหลอกซาได้สอบลองบัดดบชนะนี่มาบ้าลองบัดดบชนะนี่ให้เบี้ยมันนี่ดิโซนเยธาปาหมาจิเปิดเมนเด้บ้าไอ้ครูนั้นก็สลายเปิดได้ให้สอบไงก่อนในทวีกาเปิดได้บ้าบ้านในทวีกาบ้าหนึ่งตีเปิดเจจิมเนี่ยอ๋อนั่นมันตีเป็ดจีจุ่มเนี่ยแต่มันลองก่อนจะเป็ดยูมาไฮนะยูไฮบ้าตั้งเป็นสังคมอ๋อยูได้ได้เป็นจังครูซานี่จะครูซาศิลปะพ้องเชียเป็ดพองภายในเป็ดกาเป็ดจองคลายจิตเป็ดได้ปนแต่โดยสาอากุศลนะอากุศลยังการปฏิเตคือชิมจอจิตตาหนุ่มเชียครูเพลงโบราณบ้าครูเพลงโบราณนึกอ๋อจิตตาจะครูเพลงโบราณบ้าอ๋อจังพายจะมีนิสัยปีจิตตาบ้าพายจังเอาไว้เตยยี่จังมีเชียเล่นอุปกรณ์โบราณหรือไปจีงบทโบราณในที่สักไงนี่นะอุปกรณ์คือถ้ามันได้เรียนแต่อาเจ๊คลาคลาก่อนหมัดดังอะไรก็เจ๊เจียงจุ่มเรียงโบราณจานหมัดได้บ้านคลีกาหรือกับมาฮอรีบ้าบ้าบ้าภาษาไอไอไอบ้าอ๋อภาษาเชียงบ้านเลยเชียงภาษาอันติบ้านเลยเป็นจังไปจะเจ๊จานยางนะภาษาไปเจียงติบ้านรึล้อมองตูเจ๊ในจุดก็ไปจะจองเจียบได้บ้านเอาไปหรือไปจิ้งเพลงโบราณในอินติกบ้างจิ้งจุดจะเพลงโบราณมันบ้างพังมันติกได้บ้างส่งเชิญบ้างเด็กบอดกระทาสัตว์บ้างฮะเอ๋ยกรนแต่บ้านอ่านอาการาโอนาโอ้ยได้ใส่ยังจับยาบองเริ่มแสนสระยองสระยดขนมอารางที่รู้เหมือนเต้นตัวเจ้าเล็กชวนบ่านี่จะจริงเพลงแบบสมัยพ้องจริงเพลงแบบโบราณพ้องให้การเปิดเตารูปสังหาจังเมียนซองซ่าเนอะบ่าตอนเมียนเทบ้านบ่าจิมเชื่อท่าไฟจิมเมียนเกลุยสลายจานอัดตอนดังได้ดีได้ยังเลยอัดตอนเมียนนาปราบเต็มยังจึงการเกลุยสลายยังเกมไม่ปราบยังให้กุมโรงอนาคตสำหรับครูนไอ้ประสันบ่าอุปมาทาริกาตาสลายเนรีอย่างประเภทนาได้ปะเนรีเด็กยมทรลันเนี่ยทั้งไงนะก็ได้สมัยเคยบ้างคือเนรีจะมีสเปียจะรักสเปียดุษาสดโบดให้เจริญยกเนี่ยตัวเองจะมาอันนั้นก็ปรับมันสองไม่แต่บทานตามปัจจัยคือเลื่อนอิสัยในกูเปรงกูเปรงมาเยอะคนแต่จัดได้สลายคือโยกโยกเนี่ยบ่าบ่าจะโยกโยกเนี่ยจะการอ่อนนะยังรู้ในจมูกเนี่ยตอนจะโยกโยกเนี่ยเจ้าประสันบักรอยรีบกาเมียนบดนะเมียนโกนหรือหายตาจังไอโกนคลายเชี่ยวไว้ได้โกนเพราะนั่งโกนใส่จังไอบดธิดาก็บ่าบ่าเจี๊ยแต่นิสัยยิ่งจะจิตศิลปะแบบวาสันเจมินบทเต๋อบาจังอักลาจินะศิลปะได้แต่หายแต่ก็อ่อนมีจำเนตดังครบกรอนได้บ้างคือในจีจีเวหรือก็
ការសិក្សាបានខ្ពស់ហើយបាទខ្ពស់បន្តិចប៉ុន្តែចិត្តខ្លួនឯងចង់ឲ្យកូនខ្លាយជាអ្នកសិល្បៈដែរបាទបាទជាគំនិតមួយល្អដែរបាទទូទស្សនិកជនបានជ្រាបហើយអំពីគ្រួសារនិងគម្រោងបាទគ្រួសារអនាគតរបស់លោកហេងសវណ្ណរាផ្ទាល់តែម្ដងបាទនៅពេលនេះសូមសម្រាកសូមកំដរអារម្មណ៍បាទកំសាន្តអារម្មណ៍ជាមួយនឹងសំនៀងបាទរបស់លោកហេងសវណ្ណរាជាបន្តទៅទៀតជាមួយនឹងបទចម្រៀងពីរូបរស់សូមជើញទស្សនាបាទកាកុំរីចៅក្លិនមិនបានឃើញសួនល្អអើយសែនល្អដូចទេពគេនោមងពីឋានសួគ៌ាឃើញព្រលានគួចប្រាថ្នាអាសូបោផាដូចវងវែងសួនមងកំឡងទីក្រុងអូនក្រមុំជនបទវាសនាកំណត់ឲ្យមងបានជួបនឹងស្រងស្រីកូនឡាប់អូនមានបនឡាខ្លាចិនដាវប្រណីនងទឹកមានត្រីប្រងនឹងស្រីត្រូវមានស្នាកាអូនបងវិញសួនបងសុំខ្លួនថែរាំងសាសុំបេងបោផាថែមិនឲ្យរួចចាំតងអូនជាពេញមិនទាន់ច្នៃមានតម្លៃយ៉ាងកណនីប្រៀបដូចចន្ទ្រាដែលរះមិនទាន់ពេញបរមីបងតែបងស្នាកាអូនឲ្យល្អតែតាបងវិញសួនច្បារតែរៀងសាក្លិនបរងវិញសូបិនប្រាថ្នាស្រងក្លិនមេឆ្អិនចរណៃមុនទៀតតាចិត្តនបត់ចិត្តអំណត់ហើយធាងក្តីអាណិតស្រស់ស្រីជាងសេចក្តីស្រឡាញ់អូនជាពេញតនច្នៃមានតម្លៃអន្តនីប្រៀបដូចចន្ទ្រាដែលមិនទាន់ពេញបរមីតែយើងមាននិស្ស័យមកនឹងយកពេជ្រទៅច្នៃឲ្យមានតម្លៃមានរះស្មីក្នុងជីវិតកាអូនបងវិញសួនបងសុំខ្លួនថែរាំងសាសុំបេងបោផាថែមិនឲ្យរួចចាំងតងមកអានឹងស្រស់ស្រីជាក្តីស្រឡាញ ក្លោយដួងចិត្តជឺផ្សាស្នេហ៍សំណប់ចិនតាឆោមករាសេងមានកម្មកម្មគុក្រិនចំណាំមិនជាហើយយើងនិរិះរត់ប្រាំងទៅទាំងអាឡ័យក្លិនក្លិនបងសបិនឃើញច្បាំងខ្លួនក្រិបក្លិនសខ្លាំងលៀងមិនជ្រែងជួមសបាយចិត្តនេះកម្មចង្អុលចំណាំនីសាយបាព្រាត់លុបខ្សាយសុំខ្សាយក្រំលំស្នេហាសែនមហាអនិតណាស់សេចក្ដីចិត្តស្មោះស្នេហាចំពោះឆោមសារិកាងើយ
จนจะห่วงเธอไอ้เลิกรักษามันดังทางไอ้หน้าดองสายบานฉลองกันจองสาวก็ห้องหลวนอายเลือกคนรู้ประลายจองสำได้สบายจิตในกรรมจังอตาเตยเกียดช่างไอ้กรรมเอ้ยกรรมกายช่างไอ้เอ้ยช่างไอ้ข้านอยู่นัดนั่งเสจังจนสมองสนาหาจำพวงชอมสาริกาจนตรวงเตอให้เลิกลักษาดังทายนาดองสายบานจลงกันจองสาวก็ห้องหลุนอายเลิกก็รู้ประหลายจองสำได้สบายจิตในกรรมจังอตาเตรเคลียดชายกรรมเอ้ยกรรมกายชายเอ้ยชายขานอยู่บ่าตุติสนิกชนจิตติเมตรัยบ่าเอาไว้ได้ยืนธรรมดามนุษย์ยืนการมาครองโลกนี้រមែងតែងតែមានជួបនៅការបរាជ័យនិងជោគជ័យបាទហើយការខកចិត្តនិងការសំបំណងផងដែរដូចជាលោកហេងសវណ្ណរាបាទលោកស្រឡាញ់ខាងវិជ្ជាពេទ្យប៉ុន្តែបាត់បង់ខាងវិជ្ជាពេទ្យក៏បានមកស្រឡាញ់សិល្បៈគឺបានម្យ៉ាងដូចដែលបំណងរបស់មនុស្សម្នាក់ចង់បានផងដែរធ្វើបិទតែបាត់បង់ម្យ៉ាងក៏ពិតមែនមែនទេលោកហេងសវណ្ណរាបាទក៏បានខាងវិស័យសិល្បៈរហូតមកដល់ពេលនេះក៏ល្បីឈ្មោះផងដែរបាទវាយើងធ្វើពេទ្យក៏ល្បីម្យ៉ាងហើយជាអ្នកសិល្បៈក៏ល្បីម្យ៉ាងដែរប៉ុន្តែពេលនេះចូលដល់វគ្គនេះគឺអំពីបញ្ហាសង្គមការបន្តលោកហេងសវណ្ណរាជាអ្នកសិល្បៈមួយរូបតែចង់ជួយសង្គមដល់របៀបណាដែរបាទបាទបញ្ហាសង្គមនេះបាទសិនជាថ្ងៃអនាគតទៅបាទខ្ញុំមានថវិកាឬក៏មានបទពិសោធន៍គ្រប់គ្រាន់ដើម្បីម្យ៉ាងបាទខ្ញុំបាទនឹងបើកជាសមាគមសិល្បៈមួយដើម្បីបណ្ដុះបណ្ដាលដល់មេមេចំនួនក្រោយទៅទៀតបាទហើយដើម្បីលើកស្ទួយវិស័យសិល្បៈយើងបាទជាគំរូល្អណាស់បាទបើជាសមាគមឬមជ្ឈមណ្ឌលអីមួយជួយដល់វិស័យសិល្បៈបាទជាពិសេសសិល្បៈខាងអីគឺមិនរើសទេណាបាទមិនរើសទេបាទឲ្យតែវិស័យសិល្បៈបាទធ្វើត្បិតតែខ្លួនឯងទៅអនាគតមិនមានជាអ្នកសិល្បៈក៏ដោយជួនកាលអាចទៅប្រកបអាជីពអីផ្សេងណាដូចដែលលោកបានជម្រាបទូតទស្សនិកជនរួចមកហើយបាទទូតទស្សនិកជនជាទីមេត្រីនេះគឺជាគំនិតល្អមួយដែលលោកហេងសវណ្ណរាមិនត្រឹមតែមានរូបសង្ហាសំនៀងពីរោះបាទហើយនៅក្មេងវ័យទៅទៀតប៉ុន្តែមានគំនិតល្អជួយដល់សង្គមរបស់យើងបាទដែលយើងកំពុងតែខ្វះខាតច្រើនផ្នែកផងដែរបាទនេះគឺជាគំនិតល្អមួយនៅពេលនេះសូមអញ្ជើញទស្សនានិងស្ដាប់បទចម្រៀងពីរោះពីរោះពីលោកហេងសវណ្ណរាជាបន្តទៅទៀតបាទសូមអញ្ជើញទស្សនាច្រឡឹងបាត់ដល់ព្រៃអូអីលោកបងសាច់សោមត់ហើយចិញ្ចាក់ផងនៅត្រាក់មកដូចនៅឆ្នៃអស់ចរណៃប្រលឹងមានគូហើយណាអូបាលេងទូចតនឈវិត្រង់លើស្រីសងក្រត់មកទីដារអស់ទីដីបានឃើញដល់ប្រលឹងបងផ្លឹកស្មារតីអស់ស្រស់ស្រីខ្លៃហើយបងសុំថតមួយអូនល្អទាំងអស់កន្ទងត្រង់ណាស្រងល្អលើការប្រទេលប្រលឹមស្រងឲ្យស្រស់ខួយពេលអូនញញឹម
บองสมทอตกแห่งต่อสรองโปเปิมโอ้ดาลิงดาลิงไอเลิฟจูโอ้สิทานเรียมบองสมทอดยกรุ่งนมทอดแต่งกายจันทร์ตึกน้องอารมณ์โซอ้อยนึกในตราเมื่อบองอาจอมสมนิสอมพระเลิงบองแสนสนาหาเรียงโตเจ้าลังตาหนังเสรีล่อเอ๋ยล่อบ่อสักสองมอดไทยจิตจักของในตราคอยโดยเนื้อชนายอโจรนายพระเลี้ยงเมียนครูหายเนื้อโอ้ตาลิงโตจอนโชวีตรองเลือดเสรีต้องโตสมาธิดาเรื่องออกเสียดายบาทเคยบอกตัวเลี้ยงบอกเลือดสมาธิอ๋อสระไฟคล้ายไอ้บองสมทอดมวยโอนละอ่อนแต่งอกระตองตรองมาสรองละอ่อนเลิกกาประเทศสรองลำสรองเลยสรองก็คุยเพลอ่อนย้อนยำบองสมทอดตกแข่งดอกสรองโป๊ะเปรมโอ้ดาลิงดาลิงไอ้เลิฟยืนโอ้สิทธาเรียมบองสมทอดยกรูดังกาจันทร์ตึกน้องอารมณ์โชว์เอาหนักในตราเมื่อบองเอาจอมสมนิสอมพระเลิงบองแสนสนายหาบาการเงียนังกรุซาหรือบอกลูกเฮสวานาราจีบิเซคือการช่วยดอสังคมบ่อยยิ่งปนตายในขนมแหวนนี้ชมบ้านหนึ่งจมรีบสูดังไปอตุเตสนิจนบานจีบทาลูกเฮงสวรรณราจูจัดเอาไว้คละบาสำหรับนิสัยบอกโลกแต่รองเกียรติเซมุ่ยเยอะแต่จะเป็นการจูจัดขอพลายพลายปีขณีบายเลยนิจังสัวทาการจูจัดลูกเฮงสวรรณราจีบบอดขมายเยอะจานบอดบังไฮเลยนี้การจูจัดบอกโลกอันปีบอดบอดตีบาเมียนแช่บอดบอดตีคละตีครับเป็นบ้าบ้าใจได้แต่เรียนมันมันจริงโซเซียงหรือก็มันไปสร้างมันได้จับบ้าสื่อเชียงนะบ้าแต่ก็เจ็ดกลาดได้เจ็ดกลาดได้ท้ายเจ้าจำนายกาจูเจ็ดสับบอดจำเรียงบอดเต้ตับบอดไอ้กี่บ้าจูเจ็ดสับบอดบอดเต้คือบอดเฮลโลเฮลโลบ้าเฮลโลโดยชีรุบบอลโลลิโอเนลริชีบ้าบ้าที่บ้าบ้าบอดมีปีรุ่นนะบ้าตู้เจ็ดสิบชั้นบ้าบอดเฮลโลโดยชนะในปีนี้โลกเฮนส์วันร้าก็โจจัดบอทเฮลโลบอทโลกลิโอเนริชีในปีนี้ส่งเจนเจสนาแต่มาดองท้าตาบอทจำเรียงนี้ปรุปนาบาส่งเจนเจสนา That's gone too You're a regular Rip Van Winkle, huh? What have you been doing, Tom? And in my dreams I've kissed your lipsA thousand times. It's been a long time since I've been on a date. I sometimes see you pass outside my door. Hello? Is it me you're looking for? I can see it in your eyes. I can see it in your smile.So much I love you It's okay I long to see the sunlight in your hand Hi Laura And tell you time and time again How much I care
Sometimes I feel my heart will overflow. Hello, I've just got to let you know, 'cause I wonder where you are, and I wonder what you do. Are you somewhere feeling lonely, or is someone loving you? What I know, this and the can. We could go to Florida, or we could go out west. What are you telling me? When did this come? ចូលដល់ការនិយមចូលចិត្តមួយទៀតគឺការស្លៀកពាក់តើចូលចិត្តសម្លៀកបំពាក់បែបណាដែរបាទអឺទម្លៀកបំពាក់ខ្ញុំមិនចូលចិត្តសម្លៀកបំពាក់ហើយទឹកចូលចិត្តហើយទឹកបាទប៉ុន្តែឃើញលោកដូចជាស្លៀកពាក់អីសម្លៀកបំពាក់ចម្រុះនេះច្រើនតើតាមពេលវេលាហ្នឹងពេលវេលាបាទបាទប៉ុន្តែដែលចិត្តចូលចិត្តគឺហើយទឹកមានដែរតើហើយទឹកទេបាទធ្លាប់ដែរពីតាំងពីតូចហើយនេះក៏ធ្លាប់ហើយដែរបាទបាទហើយចុះការ ដូចទំនេរទំនេរទៅញ៉ាំអាហារនិងស្ដាប់ភ្លេងនៅកន្លែងណាដែរចូលចិត្តអាហារដែលហាងណាដែលឆ្ងាញ់ហើយមានតម្រៀងដល់ពិរោះពិរោះទៀតបាទមានជាអ្នកចម្រៀងជិះពីរោះហើយស្អាតផងបាទទូរទស្សន៍នេះចិនទីមិត្តនេះគឺជាការនិយមចូលចិត្តរបស់លោកហេងសវណ្ណរាបាទនៅពេលនេះជាដំបូងគឺអំពីបាទការដើរបង្ហាញម៉ូដ នៅក្នុងឈុតសម្លៀកបំពាក់ហែលទឹកហើយបន្ទាប់មកបន្ទាប់ពីការដើរបង្ហាញម៉ូដនិងឈុតសម្លៀកបំពាក់ហែលទឹកនេះគឺសូមអញ្ជើញទស្សនារមណីយដ្ឋានបាទនិងរង្គសាលដែលលោកហេងសវណ្ណរាចូលចិត្តគឺមានអាហារឆ្ងាញ់អ្នកចម្រៀងពីរោះហើយមានរូបស្អាតទៅទៀតសូមអញ្ជើញទស្សនាបាទ
សេងផ្សេងបាទរឿងរ៉ាវផ្សេងផ្សេងដែលតាក់ទងទៅនឹងអាជីពមិនថាការងារឬគ្រួសាររបស់លោកហេងសវណ្ណរាទេថែមទាំងមានបទចម្រៀងពីរោះព្រោះជូនទូទាំងស្ដេចជួនបានស្ដាប់និងទេសនាផងដែររួចមកហើយជាច្រើនបទរហូតមកដល់ពេលនេះគឺជាវគ្គចុងក្រោយរបស់កម្មវិធីរាត្រីសមរសហើយនៅពេលនេះខ្ញុំបាទក៏សូមថ្លែងអរគុណបាទលោកហេងសវណ្ណរាផងដែរដែលបានផ្ដល់កិត្តិយសមកចូលរួមនៅក្នុងកម្មវិធីរាត្រីសមរសនេះមិនថាតាំងពីបទចម្រៀងហើយន
san tiếng ơn ni ba របស់កម្មវិធីរាត្រីសមសររហូតមកនេះគឺបានដោយសារបារីរូបសេចបាទដែលជាអ្នកឧបត្ថម្ភសំខាន់របស់យើងបាទហើយនៅក្នុងរាត្រីនេះដែរលោកហេងសវណ្ណរាក៏នៅមានបទចម្រៀងពីបទចុងក្រោយទៀតបាទដែលជាសំនៀងរបស់លោកផ្ទាល់តែម្ដងជូនទូលទស្សនិកជនបានទស្សនានៅក្នុងរាត្រីនេះបាទមុននឹងកម្មវិធីនេះបញ្ចប់បាទដូច្នេះនៅពេលនេះមុននឹងបញ្ចប់ស្ដាប់ទស្សនាចម្រៀងពីបទចុងក្រោយនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ទូលទស្សនិកជនទាំងអស់បាទដែលបានតាមដានទស្សនាកម្មវិធីរាត្រីសមសររហូតមកបាទខ្ញុំបាទសូមថ្លែងអំណរគុណជាទីបំផុតហើយក៏សូមគោរពជូនពរឲ្យទូលទស្សនិកជនបានជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាកំបីគ្លៀងគ្លាយឡើយនៅពេលនេះខ្ញុំបាទជាមួយលោកហេងសវណ្ណរាបាទដែលជាតារាចម្រៀងកិត្តិយសរបស់យើងនៅក្នុងរាត្រីនេះបាទក៏សូមបាទគោរពជូនពរទូលទស្សនិកជនឲ្យជួបប្រទះសេចក្តីសុខផងដែរហើយនឹងសូមគោរពលាតែត្រឹមនេះបាទសូមជម្រាបលាល្អល្អរកគ្មានធ្វើសលត់ណាវិញមានពេលណារីមកបានយល់ភ័ក្រអត្រាក្នុងចិត្តជ្រួលច្របល់ខ្វល់ខ្វាសារស់ស្មៃហាស្រីស្រឡាញ់ស្ទើរតែលេងចង់ក្រាបកលណាពិសីតារៀមមិនហ៊ានសួរ
lạnh cùng cô có bay luôn sờ lạnh sờ sấy trong rõ tương ngày miền bể lại lại
លពីព្រឹកថ្ងៃទី9ខែមេសានេះឯកឧត្តមឧត្តមសេនឯកមេសភាអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងទ័ពជើងគោកកងយុទ្ធពលខេមរភូមិន្ទរួមនឹងនាយទាហានជាន់ខ្ពស់ក្នុងកងយុទ្ធពលខេមរភូមិន្ទបានអញ្ជើញទៅកាន់កងពលធំលេខ4ដើម្បីក្តាប់នៅសភាពការយោធារួមនិងសាកសួរសុខទុក្ខដល់នាយទាហានពលទាហានដែលកំពុងឈរជើងការពារក្នុងភូមិសាស្ត្រយុទ្ធភូមិភាគ2ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិពេលអញ្ជើញដល់បញ្ជាការកងពលធំលេខ4ឯកឧត្តមអគ្គមេបញ្ជាការរងរួមនឹងគណៈប្រតិភូបានតាមដានស្ដាប់នៅសេចក្តីរាយការណ៍ជាច្រើនពីសំណាក់មេបញ្ជាការកងពលស្ដីអំពីស្ថានភាពយោធានិងភាពរីកចម្រើនរបស់កងពលលោកឧត្តមសេនីយ៍ត្រីអិនស៊ីដារ៉ាមេបញ្ជាការកងពលលេខ4បានបញ្ជាក់ទៀតថាចាប់តាំងពីសង្គ្រាមត្រូវបានបញ្ចប់ទាំងស្រុងនៅកម្ពុជាមកនាយទាហានពលទាហានក្នុងកងពលធំលេខ4បានធ្វើការប្រមូលផ្ដុំដើម្បីវឹកវើនៅក្នុងបន្ទាយដើម្បីត្រៀមមានមុខគ្រប់ចំនួនរងចាំបទបញ្ជារបស់អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទថ្លែងក្នុងគណៈនោះឯកឧត្តមមានសភាក្នុងនាមប្រមុខរាជរដ្ឋាភិបាលក្រសួងការពារជាតិនិងអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទបានពំនាំនៅប្រសាសន៍សាក់សួរសុខទុក្ខផ្ញើជូនដល់នាយទាហានពលទាហានក្នុងកងពលធំលេខ4ក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិក្នុងពេលដ៏ខ្លីខាងមុខនេះជាក្នុងឱកាសចុះសាក់សួរសុខទុក្ខនេះឯកឧត្តមបានផ្ដល់នៅថវិកាសម្រាប់បុណ្យចូលឆ្នាំថ្មីដល់កងពលចំនួន3លានរៀលរួមនឹងបារី5បិចធំផងដែរក្រុមអ្នកសង្កេតការអន្តរជាតិបាននិយាយថាភាពតានតឹងកំពុងនៅក្នុងទីរួមខេត្តកំពង់ចាមសូមទទួលការរីករាយដូចតទៅបាទសន្តិភាពមួយមើលនឹងហើយចឹងមកមានកម្លាំងចិត្តជ្រាមពេលត្រឡប់បែកពីគ្នាទៅបងប្អូនទាំងអស់សុបិនឲ្យបានល្អគេងលក់ឲ្យបានស្កប់ស្កល់ក្នុងរាត្រីនេះកុំបែកព្រៀងគ្នាឡើយបបផារីថ្មីដៃកំពុងចាំក្រនដែរឃើញភ្លៀមរៀមស្ទើបនឹកភ្លៀងស្មារតីរកពីសំភងគ្មានទង់ហរតីស្រស់អែមស្រស់ខ្ចីលោកនេះគ្មានស្រីដឹមទេអកំពងចាំរៀមសូមបញ្ញាចិត្តបញ្ញាដួងជីវិតបញ្ញាវាសនាពិតនឹងស្នាបញ្ញាប្រេងនិស័យលើដៃទន្លេពងហាពុំល្វេមីមីកុំដាច់អាឡ័យស្រុកកោះស្ទិនខ្ញុំមិនភ្លេចទេពងរោជីហាតកែបាប្រៃអារាមបងបតរកមករមៃជួយចាយទៅស្រីឲ្យបានជាគូបបផាភូមិល្វេដងទន្លេតូចបែងដងបងគួចលួចស្នេហ៍ទុកមកជាយូ